បងប្អូនថ្ងៃនេះបើសិនមកយើងចូល page Instagram យើងឃើញនៅបាត់ប្រទេសកម្ពុជាយើងហីហើយមានបងប្អូនមួយចំនួនក៏គាត់សួរដែរថាបាត់ប្រទេសកម្ពុជាយើងទៅណាបានអត់ឃើញមានក្រែងកម្ពុជាយើងបើសិនមកយើងចូលមកណាគឺដោយសារកម្ពុជាយើងបានថាគេបិទលែងឲ្យ vote ហីអញ្ចឹងអញខ្ញុំសូមបញ្ជាក់បន្តិចការ vote ហ្នឹងគឺគេបែងចែកជា2វគ្គវគ្គទី1បានថាបបកញ្ញាទាំងអស់គឺមាន10ក្រុមគេបែងចែកជា10ក្រុមមួយក្រុមមាន7នាក់ក្រុមចុងក្រោយមាន6នាក់ទេអញ្ចឹងក្រុមទី1ដល់ក្រុមទី5គឺ vote ចាប់ថ្ងៃ10បានថាគេបិទលែងឲ្យ vote ថ្ងៃ10ហើយរូបដែលផុសក្នុងនេះគឺក្រុមទី6ដល់ក្រុមទី10បានថាក្រុមទីវគ្គ2គេឲ្យវគ្គ2ហ្នឹងក្រុមទី6ដល់ក្រុមទី10អញ្ចឹងអាកម្ពុជាយើងគ្រប់ធូបានថាក្រុម2អញ្ចឹងនៅក្នុងវគ្គទី1អញ្ចឹងគេបានបិទការ vote ហើយអញ្ចឹងបើសិនបងប្អូនចូលមកគឺអត់ឃើញទេកម្ពុជាយើងទេហើយបើសិនមកយើងចុចលើរូបយើងឃើញថាក្រុមនេះគេហៅក្រុម7បានថាទី6ទៅអញ្ចឹងនេះក្រុម7អញ្ចឹងចាប់មកថ្ងៃនេះ10 11 October You can start voting for group 7 from now until 11 October 2000បានថា2002ហើយម៉ោង 1 PM ហើយប្រទេសកម្ពុជាយើងថ្ងៃមុនគឺថ្ងៃ10អញ្ចឹងវាផុតថ្ងៃ10អីអញ្ចឹងគឺគេបាត់ហើយហើយបើសិនមកបងប្អូនចូលតាម page ពេលដែលគេបាត់ចឹងចូល page របស់ខ្ញុំហ្នឹងដែលខ្ញុំ share link ឲ្យដើម្បីបងប្អូនងាយស្រួលចុចមកដើម្បីឲ្យ vote អីឲ្យបបកញ្ញាកម្ពុជាយើងហ្នឹងគឺយើងចុចមកឥឡូវបានហាន់អត់ load ទេព្រោះដោយសារគេលុបចោលហើយអញ្ចឹងបងប្អូនកុំឆ្ងល់អីថាហេតុអ្វីបានជាបងប្អូនចូល Instagram ហើយអត់ឃើញនេះ Instagram អត់ឃើញប្រទេសកម្ពុជាយើងទោះយើងចូល page នេះ page Migrant International ហ្នឹងគឺយើងអត់ឃើញទេគឺដោយសារគេលុបចោលហើយ